បាទសូមជម្រាបសួរប្រិមិត្តដែលទស្សនាការ live tour របស់ Page Post New TV បាទហើយនៅវេលាមុននេះបាទគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបាទនៅលើកំណាត់ផ្លូវជាតិ5បាទស្ថិតក្នុងសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទដែលបណ្ដាលឲ្យបរិសម្នាក់ហ្នឹងគឺថាត្រូវបានគៀបជាប់នឹងរថយន្តហើយបាក់ជើងម្ខាងបាទបាក់ជើងម្ខាងតែហេតុការណ៍នេះគឺរថយន្តចំនួនដល់ទៅ3គ្រឿងបាទដែលបានប៉ះគ្នាតែបានប៉ះគ្នានៅចំណុចកើតហេតុនេះបាទប្រិមិត្តនៅចំណុចម្ដុំកន្លែងនេះគេហៅថាម្ដុំខ្សាច់បាទម្ដុំលីពូខ្សាច់ក្នុងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទនេះបាទនេះគឺជាករណីនៃការកោសបាទកោសរំលត់នៃរថយន្តដែលបានប៉ះពីគ្នាហ្នឹងបាទបាទនោះគឺជារថយន្តអធុនធំបាទរថយន្តធំនេះតាមសមត្ថកិច្ចលោកក៏បានប្រាប់ថារថយន្តនេះគឺឆ្លងផ្លូវប៉ុន្តែមិនដឹងថាឆ្លងពីណាទៅណាទេបាទគឺថាឆ្លងផ្លូវហើយរថយន្តដោយឡែករថយន្ត2គ្រឿងបាទរថយន្តម៉ាកលេខស៊ី1គ្រឿងបាទរថយន្តម៉ាកលេខស៊ី1គ្រឿងហើយនឹងរថយន្តនេះបាទរថយន្តលេខស៊ីនេះបាទបានលេខភ្នំពេញបាទ 2N បាទ6872នេះបាទហើយនឹងរថយន្ត1គ្រឿងទៀតដែលរងការខូចខាតយ៉ាងដំណប់នៅខាងមុខហើយក្នុងនោះតកង់ក៏បានរងរបួសហើយបាក់ជើងម្ខាងនោះគឺរថយន្តម៉ាកបាទម៉ែអីបងនឹងម៉ែអីនឹងបងនេះហៅម៉ែអីខានខានធើបាទរថយន្តម៉ាកខានធើបាទខានធើផ្លាតលេខភ្នំពេញបាទ 3A បាទ8072បាទហើយដែលរងការខូចខាតហ្នឹងគឺថាកំណាត់ខាងមុខបាទផ្នែកខាងស្ដាំបាទក៏ដូចជាខាងឆ្វេងគឺថារងការខូចខាតបាទក្នុងនោះផងដែរយើងទទួលបានព័ត៌មានថាមានបរិសម្នាក់ហ្នឹងគឺថាបានបាក់ជើងបាទបានបាក់ជើងម្ខាងបាទបាក់ជើងម្ខាងគណៈដែលគៀបជាប់នៅនឹងរថយន្តនេះបាទហើយពេលនេះគឺត្រូវបានបញ្ជូនទៅមន្ទីរពេទ្យទៅហើយបាទត្រូវបានបញ្ជូនទៅមន្ទីរពេទ្យទៅហើយបាទសូមជម្រាបជូននៅពេទ្យមិត្តហាននេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិ5បាទស្ថិតក្នុងសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទទាំង3គ្រឿងបាទត្រូវតែអែបខាងដើម្បីឲ្យសមត្ថកិច្ចលោកធ្វើការទី1គឺថាម្ចាស់ទាំងសងខាងបាទទាំង3ភាគីហ្នឹងដោះស្រាយគ្នាសម្រាប់ជំនួសគ្នាបាទហើយប្រសិនបាទថាសម្រាប់ជំនួសមិនត្រូវទេសមត្ថកិច្ចលោកនឹងធ្វើការទៅតាមជំនាញរបស់លោកបាទនឹងបញ្ជូនទៅតាមនីតិវិធីបាទមកវិញមកវិញឡើងទៅស្លូនបាទអពែទូតនិជនអតិថិបត្រីបាទរានីដែរចូលមកណាបាទសូមអធិស្ឋានប្រិមិត្តគឺដោយសារតែអ៊ីនធឺណិតហ្នឹងគឺថាស្លូមែនតើបាទស្លូមែនតើដែលយើងអាចធ្វើការឡាយផ្ទាល់តែអរគុណនៃករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទគឺបុរមណ្ដាបរោះម្នាក់ហ្នឹងគឺថាបាក់ជើងមកខាងបាទត្រូវបានបញ្ជូនទៅមន្ទីរពេទ្យទៅហើយ